ទេសភាពនៅចំការហ្នឹងប្លែកជក់ចិត្តខុសពីស្រុកស្រែបងប្អូនខេត្តមកដល់ខេត្តបាត់ដំបងបងទេសភាពស្រុកស្រែគឺថាជួបញឹកហើយខេត្តណាក៏សម្បូរដែរតែខេត្តបាត់ដំបងហ្នឹងចំការប្លែកអារម្មណ៍ហ្មងគេរត់ទៅយ៉ាងໄງមែនគេរត់តនេះណាមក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 1 2 3ឥឡូវមុន2026ឥឡូវ2020អះច្រឡំឥឡូវមុន2024ឥឡូវ2026បងប្អូនអឺញ៉ាំញ៉ាំនេះនេះសាលាភូមិកំរាយអត់បានថតពីខាងនោះទៅឥឡូវសាក់បើកផ្លូវទៅនេះទៅមើលសាក់បើកផ្លូវទៅនេះទៅឥឡូវមុនទេសភាពផ្លូវកន្លែងហ្នឹងឥឡូវមុនទេសភាពផ្លូវកន្លែងហ្នឹងលយណា មានផ្លូវឡើងចុះឡើងចុះដូចឡើងភ្នំអញ្ចឹងណាសាក់ទៅមើលសិនមើលគិតតែផ្ទះខ្មោចធេរុនមើលនោះចំការបាទមកដល់ហើយបងប្អូនបាទនេះផ្លូវមានផ្លូវឡើងចុះមែនប៉ុន្តែពេលហ្នឹងឡើងចុះអត់ដីអញ្ចឹងឯងការមកកាលនៅតូចតូចអាលើកមុនយល់សពទៀតណាយល់សពឃើញជិះផ្លូវហ្នឹងទៀតណាសបាយណាវត្តមែនតាអូនេះពីក្រៅវត្តហ่ะហើយចំការសណ្ដែកនៅខាងនោះចំការសណ្ដែកនៅកន្លែងចិត្តវត្តហ្នឹងដែរពេលហ្នឹងរៀងទូលនេះដីទូលអញ្ចឹងទេសភាពឡយហ្មងអញ្ចឹងពេលហ្នឹងហើយមានផ្លូវឡើងចុះឡើងចុះខ្ពស់អញ្ចឹងមានស្រែមានស្រូវដែរអាពេលហ្នឹងឡយពេលហ្នឹងទេសភាពពេលហ្នឹងមើលនេះមើលផ្ទះចុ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 ះមកនេះព្រែកឲ្យស្ទឹងឲ្យអីនេះនេះផ្លែឡើងចុះទូលឡើងអីចឹងបងប្អូននេះវត្តវត្តធ្នមវត្តធ្នមវត្តធ្នមមើលនេះទស្សនភាពកន្លែងហ្នឹងធ្លាប់លេងតូចតូចសបាយមានដីឡើងទូលចុះទូលធ្លាប់យល់សពទៀតណានោះនៅមានដីទូលចុះទូលចឹងដែរបងប្អូនឃើញអត់ឡើងចុះទូលឡើងអីសបាយហ្មងអូស្គាល់លោកនេះឥឡូវមានដីចុះទូលចុះទូលទេសភាពនៅតែអែមនៅតែស្រស់ស្អាតនៅតែអែមដែរបងប្អូនមើលនេះអូបោះសំរាមចោលចឹងរើសវិញអត់ល្អទេនេះបងប្អូនមកដល់មើលមុខអ្នកហ៊ានរត់ទៅវិញប្លុកបាត់ដំបងឯនេះកប់សេរីបងប្អូនបាទដឹងតែកប់ផ្លាសេរីបាទកូយុនឥឡូវកូយុនដឹកទឹកពីមុនកូយុនដឹកខ្ញុំទៅធ្វើចំការពីមុនកូយុនដឹកបងទៅធ្វើចំការជាមួយអ៊ំជាមួយអីហ្នឹងព្រឹកឡើងទៅចំការទៅអីនោះទៅភ្នំប្រាសាទហ្នឹងភ្នំហ្នឹងហើយម្ដងភ្នំហ្នឹងហើយទៅធ្វើជើងម្នោះដាំម្នោះដាំអីហ្នឹងណាហើយឲ្យតែលឺសំឡេងកូយុននឹកដល់បាត់ដំបងតែម្ដង3 2 3ពួកយើងគឺស្ទីវអាសងតោះបាយអត់សបាយអត់តោះតោះមកមានអីចង់និយាយអត់ចុំដៃមួយតោះតោះយើងទៅតោះឡើងទៅហើយតោះនេះវត្តធ្នមនេះបងប្អូនវត្តធ្នមនេះនេះផ្លូវចូលវត្តធ្នមពីខាងក្រៅវត្តនេះវត្តធ្នមវាបានចូលពីខាងមុខទេឥឡូវមកពីខាងក្រៅនេះចាងចំណាំបានពេលហ្នឹងសបាយអល់សបាយអត់ចុះញោមហ៎អើយសាលាបឋមសិក្សាកំរែងតណាតណាតណាតោះមិនតឲ្យធីរាជតោះឥឡូវចាំមើលបើខ្ញុំរត់ទៅដល់មុននោះខ្ញុំទៅដល់លមាក់នោះមុនហើយបងប្អូនខ្ញុំទៅដល់មុនចាំថតចាំមើលណាគេមកដល់មុនតោះរាប់ទីជំតិចរត់ចាញ់ក្វីពេលស្បែកជើងអត់មកវិញទេតោះពេលស្បែកជើងរត់មកវិញ តោះហេខ្ញុំកាន់ហើយចុះមិនរត់ទៅចេតណាឡើយតណារបងចុះឲ្យសង្ស័យរត់ទៅលឿនជាងបងទៅហេកាន់ហើយដោះហើយតោះ1ចំស្បែកជើង2តណាតណាដល់ទៅទៅអេអមិនចេះអីមើលទៅតំណរត់អមូខ្លីរត់លឿនទៅរត់តទៅតោះ1 2 3គេរត់យ៉ាងไงមែនចេះរត់តទៅណាអូយអើរត់ខ្លះគេចាំអឺអត់ហើយវ៉ាជុំអូលេធីរិកដល់មុនគេធីរិកដល់មុនគេជុំរត់លឿននេះគេអូ my god ហើយខ្ញុំរត់មកខ្ញុំរត់មកដល់ក្រៅគេអូចាញ់ក្មេងៗបើនោះរត់មកខ្យល់វានោះវត្តថ្នមបងប្អូនអូនេះគឺជាកយនមកវិធីចំការអត់ហ៊ានថតគាត់ទេអត់ហ៊ានថតទេថតឥឡូវមកដល់វត្តថ្នមហើយតោះអូអាណានេះផ្លូវយើងទៅមិញមិនបានមកឲ្យវត្តថ្នមវត្តថ្នមអឺក្អែកប្រៀបតាអាហ្នឹងមិនទេទេសម្រាប់ដាក់មីក្រូតាមកត្រូវដឹកភ្លីងនោះវត្តថ្នមវត្តថ្នមបាទអេជាប់សោអេជាប់ឯហ្នឹងអើជិះចាញ់កាមក្រោយជាប់សោអត់ហើយជាប់ហើយផ្លែទូចហ្នឹងមកសាកមើលតោះមកថ្នមអឺលួចនំយាយមកនោះអាផ្លូវហ្នឹងមុនដំបងបើកបានអាផ្លូវទៅត្រង់លេហៅគេចឹងគេលើស្រីចុំយកអូកន្លែងនេះសភាពកប់តែស្អាតណាស់បងប្អូនបាទនេះវាបងប្អូននេះដែរមើលនេះលយអត់លយអត់មើលទេសភាពនៅចំការអានេះផ្លូវទៅចំការតែមិនផ្លូវអូលយអបែនោះមកក្រោយតោះឃើញអត់តោះទេសភាពចំការតោះលយអញ្ចឹងថ្លៃអារម្មណ៍មែនតើបងប្អូនតោះតោះនេះតោះមើលនេះបងប្អូនចាំមិនថាព្រែកនេះព្រែកឲ្យស្ទឹងហើយនេះទេសភាពនៅចំការហ្នឹងប្លែកជក់ចិត្តខុសពីស្រុកស្រែបងប្អូនខាត់មកដល់ខេត្តបាត់ដំបងបងទេសភាពស្រុកស្រែគឺថាជួបញឹកហើយខេត្តណាក៏សម្បូរដែរតែខេត្តបាត់ដំបងហ្នឹងចំការប្លែកអារម្មណ៍ហ្មងប្លែកភ្នែកទស្សនីយភាពមើលនេះមើលផ្លូវមើលអីថតដាក់បទចម្រៀងដាក់ប្រឈួរតែអត់ទេដាក់តែប្តីបាននេះមើលបងហើយ